បងប្អូនសួរច្រើនពេកបើខ្ញុំមិនឆ្លើយអត់បានតាក់ទងជាមួយនឹងវីដេអូមុនដែលខ្ញុំ sharing ជាមួយនឹងបងប្អូនតាក់ទងជាមួយនឹងខ្ញុំរកចំណូលបានពី Facebook ណាអញ្ចឹងខ្ញុំសូមខ្ញុំនិយាយមែនណាបងប្អូនដូច comment នេះអញ្ចឹងណែមានអ្នកជោគជ័យមានអ្នកបរាជ័យហើយពួកគាត់ទាំងអស់ហ្នឹងភាគច្រើនជា MMO ហើយហៅ make money online ហ្នឹងហើយបើខ្ញុំជា content creator original content ធម្មតាទេអញ្ចឹងខ្ញុំរកចំណូលបានតិចណាបងប្អូនខែខ្លះមិនរួចថ្លៃមួយជើងទៅថតនៅសៀមរាបផងអញ្ចឹងបងប្អូនឲ្យខ្ញុំ sharing មិនក៏ប៉ុន្តែបងប្អូនសួរថាហេតុអីបានជា account ខ្ញុំរកបានពីមុនណានៅពេលដែលខ្ញុំ apply វាហ្នឹងខ្ញុំរកបាន$30ហ្នឹងគឺវាជាប់ក្រហមបងប្អូនដល់ពេលមកដល់ឆ្នាំនេះវាសុកខែ8ខែ9នេះវាធ្លាក់លុយចូលធនាគារ V ខ្ញុំវា load ចូល Gmail ខ្ញុំណាអញ្ចឹងខ្ញុំអត់ដឹងហេតុអីបានជាសុកវាឲ្យដែរហើយខ្ញុំក៏សូមពន្យល់ណែនាំជូនទៅកាន់បងប្អូនអញ្ចឹងទៅថាកុំខ្វល់ថាបានចាត់ទុកថាយើងខំប្រឹងប្រែងទៅអ្នកមានអាជីវកម្មអីប្រឹងប្រែង build Facebook ខ្លួនឯងទៅបើទោះបីជាមិនបានលុយក៏យើងនៅសល់ branding អាជីវកម្មយើងឬក៏ branding profile យើងអញ្ចឹងទៅដូចជា content creator ដូចខ្ញុំប្រឹងប្រែងទៅយើងអាចទទួលលុយពី sponsor អីអញ្ចឹងទៅអានេះវាជាចំណូលធំចំណូលពី Facebook ហើយនឹងវាចំណូលតិចតួចមែនតើបើជា original content ណាតែបើជា MMO ចំតួដូចគេនេះគេរកបានរាប់ម៉ឺននេះអាហ្នឹងមិនគេហៅអ្នកមែនគេមាន technique កាយវីដេអូគេចេះផ្លាស់ប្ដូរ VPN គេមាន Right Manager ត្រឹមត្រូវគេមាន account 4-10មាន page 30-40បានរកចំណូលបានប៉ុណ្ណឹងហើយគេមាន technique ច្រើនទៀតបងប្អូនអញ្ចឹងបើសិនបងប្អូនដាក់ខ្លួនត្រូវចង់បានដូចគេទៅរកអ្នកជំនាញក៏ប៉ុន្តែអីដែលខ្ញុំ sharing ជាមួយនឹងបងប្អូនគឺខ្ញុំក៏ចង់បញ្ជាក់ថាឥឡូវគឺFacebook ដូចជាបើកផ្លូវអញ្ចឹងប្រឹងធ្វើទៅក៏ប៉ុន្តែខ្ញុំក៏បានបញ្ជាក់ជូនបងប្អូនដែរថាប្រឹងធ្វើទៅបានក៏បានមិនបានក៏អត់ទៅកុំរំពឹងខ្ញុំបញ្ជាក់ច្បាស់ណាកុំរំពឹងហើយខ្ញុំក៏និយាយដែរខ្ញុំអ្នកអត់ចេះទេបងប្អូនបើអ្នកចេះបានលុយតាំងយូរបាត់ហើយដោយសារអត់ចេះហ្នឹងឯងបានជាប់ពណ៌ក្រហមad break ហ្នឹងហើយខ្ញុំចំណូលបច្ចុប្បន្នហ្នឹងក៏ខ្ញុំចម្លែកដែរបងប្អូនខ្ញុំសួរមិត្តភ័ក្តិអ្នកមើលខ្ញុំដែរថាមាន load ad អត់គេថាអត់ load ទេហើយចំណូលហ្នឹងគឺសូម្បីតែ post status story គឺបានទាំងអស់តែម្ដងហើយក៏អត់មានព័ត៌មានជាក់លាក់ណាមួយថាខ្មែរយើងគឺអាចទទួលបានឬក៏ដាក់ account ធនាគារខ្មែរបានគឺអត់មានព័ត៌មានច្បាស់អញ្ចឹងឲ្យខ្ញុំ sharing ជាមួយនឹងបងប្អូនមិនហើយខ្ញុំបញ្ជាក់ជូនបងប្អូនដែរវីដេអូមុនអ្នកខ្លះស្ដាប់លើធនាគារ Wing មិន Wing ទេបងប្អូនធនាគារ Wiz នឹងធនាគារក្រៅស្រុកនៅពេលដែលវា load ចូលធនាគារក្នុងស្រុកនៅពេលដែលវាបានលុយខ្ញុំក៏បាញ់ចូលធនាគារក្នុងស្រុកខ្ញុំយល់ទេបងប្អូនអញ្ចឹងជាថ្មីម្ដងទៀតណាបើ MMO ផ្ទាល់កុំសួរខ្ញុំហើយខ្ញុំឃើញហានិភ័យខ្ពស់ដដែលហេតុអីគ្រាន់ខ្ញុំ sharing បែបអ្នកអត់ចេះប៉ុណ្ណឹងណាមានអ្នកឆាត់មកទិញមេរៀន 4-10 នាក់ហើយបើប៉ាខ្ញុំអ្នកចង់បានលុយបងប្អូនទៅធ្វើម៉េចមិនខ្ញុំចែកម្លែកយកលុយទៅអញ្ចឹងកុំឈួរឆើមឃើញគេបានលុយវាអត់ស្រួលទេបងប្អូនហើយឥឡូវនឹងវា MMO ហ្នឹងខ្ញុំសុំតអ្នកខ្លះក៏គិត original content អ្នកខ្លះក៏យកវីដេអូមកកែអញ្ចឹងណាចឹងលំបាកមែនតើខ្ញុំអត់លើកទឹកចិត្តទេខ្ញុំអត់មានជំនាញខាងអញ្ចឹងទេខ្ញុំ original content អញ្ចឹងខ្ញុំ share បាននៅក្នុងគេថាមុំតែបណ្ដុំជា content creator គ្នាឯងឬក៏អ្នកចាប់ផ្ដើមថ្មីទេហើយដូចខ្ញុំនិយាយអញ្ចឹងណាប្រឹងប្រែងទៅវាអត់ខាតទេវាមានតែចំណេញទៅមិនបានពី Facebook ក៏វាបានទៅលើអីផ្សេងដែរចឹងអានេះប៉ុណ្ណឹងហើយបញ្ជាក់ជូនបងប្អូនម្ដងទៀតបើចង់ធ្វើលូកឲ្យកប់ត្រូវអ្នកជំនាញហើយចំណាយលុយឲ្យត្រូវប្រយ័ត្នចំណាយខុសដូច comment ចឹងអ្នកខ្លះអស់ 4-500 ទិញមេរៀនចឹងរកអ្នកដែលគេជំនាញច្បាស់លាស់មានការធានាអីចឹងទៅបើសិនជាបងប្អូនកំពុងធ្វើការរកស៊ីប្រឹងប្រែងធ្វើការរកស៊ីធ្វើ Facebook នឹងចំណាយពេលក្រៅទៅកុំឈប់ធ្វើការឈប់រកស៊ីមកធ្វើ Facebook គេធ្លាប់មានអ្នកជោគជ័យចឹងដែរពួកគេច្បាស់ក៏ប៉ុន្តែបើថាដំបងកុំតន់ឈប់ដើរពីផ្លូវសិនណាខ្ញុំខ្លាចហានិភ័យចឹងបងប្អូនបានខ្ញុំមក sharing ណាមិនមែនសុកខ្ញុំមកខ្ញុំមានគោលបំណងខ្ញុំវីដេអូមុនហ្នឹងក៏ខ្ញុំធ្វើអ្នកខ្លះគាត់ថាឃើញគេបាន Facebook លេងឈប់ធ្វើការឈប់អីហានិភ័យចេះតែទៅទិញមេរៀនពីណាណីណានោះអត់មានប្រភពហានិភ័យបាក់យូរទៅកើតជំងឺបាក់ស្បាតណាវីដេអូនេះប៉ាន់នេះបងប្អូន